រឿងផ្ទះត្រជាកម្មអត់ច្បាប់ពលរដ្ឋថាប្តឹងទៅអាភិបាលខេត្តហើយព្រោះចៅវាយស្រុកអត់ធ្វើការផងផ្ទះត្រជាកម្មអត់ច្បាប់មួយកន្លែងនៅស្រុកគណ្ដាស្ទឹងបាននឹងកំពុងសាងសង់យ៉ាងសកម្មពេលនេះសាងសង់បាន4ជាន់ហើយខណៈ ਲੋ កអួចសវឿនអាភិបាលស្រុកគណ្ដាស្ទឹងមិនមានចំណាត់ការបាទួបីជាប្រជាពលរដ្ឋបានដាក់ពាក្យប្តឹងជំទាស់ក៏ដោយ នេះបតាមប្រពုហបដែលបណ្ដាងសារព័ត៌មានយើងទទួលបាននៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2023បើតាមពីបណ្ដឹងបានដឹងថាប្រជាពលរដ្ឋឈ្មោះសុកវណ្ណៈភេទប្រុសអាយុ67ឆ្នាំរស់នៅភូមិក្រសាំងឃុំជើងកៅបស្រុកកណ្ដាលស្ទឹងខើតកណ្ដាលធ្លាប់បានដាក់ពីបណ្ដឹងទៅលោកប្រធានមន្ទីរប្រៃឋានខេត្តកណ្ដាលកាលពីថ្ងៃទី29ខែមីនាឆ្នាំ2023ម្ដងរួចមកហើយសំពងដឹងជំទាស់ការសាងសង់ផ្ទះត្រជៀកកម្ម ដែលមានទីតាំងជាប់របងផ្ទះរបស់គាត់ដែលអាចបណ្ដាលឲ្យមានសម្លេងរំខានប៉ះពាល់ក្លិននិងប៉ះពាល់ដល់បរិស្ថានម្ចាស់ពាក្យបណ្ដឹងបានបញ្ជាក់ថាក្នុងករណីសាងសង់ផ្ទះសម្រាប់ស្នាក់នៅធម្មតាលោកមិនចំទាស់លើការសាងសង់លូទីតែមានទីតាំងនៅភូមិករសាំងឃុំជើងកៅបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបើតាមលោកសុកវណ្ណៈបានឲ្យដឹងទៀតថាអីឡូវផ្ទះត្រជិះកម្មដែលបានកំពុងសាងសង់នៅក្បែរផ្ទះរបស់គាត់ ឡើងបានជាន់ទី4ហើយលោកបានបន្តទៀតថាលោកបានដាក់ពាក្យបណ្ដឹងទៅស្រុកកណ្ដាស្ទឹងអស់អាលីងហើយឥឡូវនឹងមិនដឹង crets យ៉ាងណាយ៉ាងណាទេអត់មានអ្នកណាធ្វើការសោះឯលីខ្ញុំធ្វើពាក្យបណ្ដឹងផ្ញើទៅឯកឧត្តមអភិបាលខេត្តហើយព្រោះស្រុកអត់ធ្វើការផងតែកតិននឹងករណីខាងលើលោកសុកវណ្ណៈបានបញ្ជាក់ថាលោកបានទៅជួបខាងភូមិមបាលស្រុកកណ្ដាស្ទឹងដោយប្រាប់ថា មានគេសាងសង់ផ្ទះត្រជាកម្មប៉ះពាល់ដល់ផ្ទះរបស់គាត់និងជួបរបងផ្ទះរបស់គាត់ប៉ុន្តែខាងភូមិបាលស្រុកមិនទទួលပြាកបណ្ដឹងសោះនឹងបានឆ្លើយតបថាគាត់អត់ដឹងទេឲ្យតែគេដាក់ပြាកសុំសាងសង់ត្រឹមត្រូវគឺឲ្យសងហើយអង្គភិបាលសារពត៌មានយើងនឹងផ្សាយលម្អិតជាបន្តបន្ទាប់ប្រសិនមានការពន្យល់បកស្រាយពីអាញាធិបតីស្ថាប័នឬសម័យភៀគីពែព័ន្ធទាំងអស់ដើម្បីឲ្យមហាជនអស់មន្ទិលសង្ស័យ